ស្ដីអតិថិជនគីមស្រុងព្រីមៀមអូតូទាំងអស់ឥឡូវគីមស្រុងព្រីមៀមអូតូយើងបានមកចូលប្រាំរយចិត្តប្លែកឌីសិនគូរូបានមកដល់ហើយហើយយើងមានពណ៌សនិងពណ៌ខ្មៅនៅក្នុងស្តុកចាអតិថិជនដែលកំពុងតែស្វែងរករថយន្តលីសអីយ៉ាងមកចិត្តប្លែកឌីសិនគូរូហ្នឹងគឺអាចមកចូលរួមគីមស្រុងព្រីមៀមអូតូបានហើយ